សុំទោសហ៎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 ហ៊ានកុហកខ្ញុំផងហ៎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  នេះលោកច្រឡំហើយណាខ្ញុំមិនដែលមើលខ្លួនមើលអីទេលោកច្រឡំហើយណាខ្ញុំទៅសិនហើយ ឈប់សិន សម្លាញ់គ្នាសុំទោសផងណា ហើយឈួតអីអញមិនសុំទោសយើងអីពេលនេះអញជួយគិតយើងមកថាយើងនេះគួរធ្វើយ៉ាងម៉េច ខ្ញុំនឹងធ្វើឲ្យប៉ាមើលថាគ្មានមនុស្សប្រុសមកចិញ្ចឹមខ្ញុំក៏ខ្ញុំអាចរស់បានដែរចាប់តែមើលទៅថាប៉ារស់នៅម្នាក់ឯងវាយ៉ាងម៉េចហើយកុំមកបង្វល់ខ្ញុំណាខ្ញុំមិនមកវិញទេ អូស្លាប់ហើយ ឈប់សិនអ្នកនាងដែលខ្ញុំបាក់ឡានបុកថ្ងៃមុនហ្នឹងមែន ហើយខ្ញុំមិនមែនជួបបែបនេះទេណាគឺថាខ្ញុំជួបក្នុងបន្ទប់លោកស្គាល់ទេគឺបែបរស់រានបែបនេះណាលោក ហើយមិនក៏យើងមានអារម្មណ៍ថាដូចត្រូវគេបោកអាថេប បាទលោកប្រធាន ទៅសើប្រវត្តិអ្នកនាងរំដួលឲ្យយើងយកកន្លងហ្នឹង បាទលោកប្រធាន អ្នកហ៊ានកុហកខ្ញុំផងហ៎នេះជាអ្នកណាបានហ៊ានមកកុហកខ្ញុំនេះបើហើយទៅហើយដែលហ៊ានមកកុហកខ្ញុំ អើយជប់ខុសហើយជប់សុំទោស សុំទោសហ៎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 ហ៊ានកុហកខ្ញុំផងហ៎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  អូយអត់ទេគេគួរឲ្យខ្លាចណាស់យើងឲ្យគេដឹងការពិតមិនបានទេតែយើងក៏ធ្វើយ៉ាងម៉េចទៅយើងមិនចង់កុហកគេទៀតទេនេះរំដួលនេះរំដួលគ្រប់យ៉ាងមកពីនាងឯងហ្នឹងអូយ អ្នកគ្រូ អើចា គឺល្ងាចស្អែកនេះខ្ញុំមានណាត់ញ៉ាំបាយជាមួយមិត្តភក្តិអ្នកគ្រូទំនេរទេខ្ញុំចង់ប្របួនអ្នកគ្រូទៅញ៉ាំបាយជុំគ្នា ហាល្ងាចស្អែកនេះអី បាទប៉ុន្មានហើយ អឺគ្រូខ្ញុំមិនទំនេរទេ អ្នកគ្រូមិនទំនេរក៏មិនដែរស្ដាយហ្នឹងនេះខ្ញុំគិតថាចង់នឹមអ្នកគ្រូដែលនៅមិត្តភក្តិខ្ញុំស្គាល់ មែនហើយស្ដាយណាស់នេះ តែថាអ្នកគ្រូលវត្តនាដែរទៅ អឺគឺអូគឺថាខ្ញុំរវល់រៀនថែមម៉ោងថែមម៉ោងណាលោកគ្រូ អូបាទអត់អីទេអញ្ចឹង ខ្ញុំដល់ម៉ោងចូលបរៀនហើយណាលោកគ្រូ បាទអញ្ជើញអ្នកគ្រូ ប៉ាសួរឯងតាមត្រង់ អឺលោកប៉ាមានស្អីសួរខ្ញុំមក ប៉ាមានអារម្មណ៍ថាកូនកំពុងតែកុហកប៉ា បថយលោកប៉ាខ្ញុំមានអីនឹងកុហកលោកប៉ាទៅ មិនកុហកគឺល្អហើយព្រោះប៉ាមិនចូលចិត្តនោះកុហកទេ អញ្ចឹងខ្ញុំសុំទៅក្រៅហើយខ្ញុំមានការជាមួយមិត្តភ័ក្តិ អាសុកបាទបញ្ញាប់ទៅស៊ើបទៅថាថ្ងៃដែលណាត់ទៅមើលខ្លួននោះគួររំដួលបានទៅឬអត់ បាទប្រុស នេះលោកប្រធានជីវប្រវត្តិសង្ខេបរបស់នាងរំដួល ណាថេបយើងឲ្យឯងទៅស៊ើបជីវប្រវត្តិអ្នកនាងរំដួលហើយឯងទៅស៊ើបប្រវត្តិអ្នកណាហ្នឹង នេះហើយលោកប្រធានអ្នកនាងរំដួលកូនស្រីតែម្នាក់គត់របស់លោកសីហា ឯងនិយាយថាម៉េចមិនក៏ជាម្នាក់នេះវិញ មិនក៏លោកប្រធាននិយាយបែបនេះឬមួយក៏អ្នកនាងដែលលោកប្រធានណាត់ជួបថ្ងៃមុនមិនមែនជាអ្នកនាងម្នាក់នេះ ឈួតមែនតើហើយតានេះវាជារឿងអីទៅ អេចពូហើយចែអត់មកធ្វើការទេអី ចាគាត់ដាក់ច្បាប់មើលចុះឯកសារនៅច្រើនណាស់នេះ អោជួយគាត់ទៅណាមិនគាត់ដាក់ច្បាប់ ឮថាគាត់មានការទៅបរទេសមានអីមែន ណែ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 ពួកឯងមានដឹងរឿងអីទេអត់ ហើយរឿងស្អីនឹងឯងទៀតហើយ គឺរឿងចែដាក់ច្បាប់ថ្ងៃនេះណាមិនមែនទៅបរទេសបរតាំងស្អីទេគឺចែទៅជួបប្រុសក្មេងអូយណែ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 ឮថាគាត់ណាចិញ្ចឹមប្រុសក្មេងហើយប្រាក់ខែរើខែណាមិនដែលសល់ទេ អូយមានរឿងអញ្ចឹងផងអីស្លាប់អី ណែនាងមីនាងឯងដឹងរឿងច្បាស់អត់ថាចែនេះទៅជួបប្រុសក្មេងតិចចែមកចែទៀតបែបមុតដែរ អូយមិនសូវច្បាស់ទេ50 50 ណែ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 នាងនេះព័ត៌មានមិនច្បាស់ក៏យកមកនិយាយដែរណែមកស្ដាប់ខ្ញុំនេះបានតែច្បាស់ទេ អើហើយវាយ៉ាងម៉េចសម្រាប់មកតាចែទៅបរទេសឬមួយក៏ចិញ្ចឹមប្រុសក្មេង អូមិនដឹងយើងមិនដឹង ហើយនាងនេះមានបានការសោះ ហើយអញចាំទៅបុកលេខដូរក្រុមហ៊ុនរបស់បាត់ទេហ៎ឃើញពួកនេះដល់តហើយ ណែធ្វើការវើយលោកធានមកហើយ អូល្បីតែកំផែងហ្នឹងឯងស្មានពួកយើងជឿអី ហើយនៅជុំគ្នាធ្វើអីហ្នឹងការងារមិនគិតធ្វើទេអី គឺកំពុងតែធ្វើការហ្នឹងឯង ណែណែមកជុំគ្នាអញ្ចឹងល្អហើយមកម្នេះមកស្គាល់ទេ ស្អីគេហ្នឹង នេះណាគឺជាសម្លេងជួយមុខអេសាអ្នកដែលមានមុខមុនមុខរលមុខស្នាមអីហ្នឹងណាប្រើទៅណាគឺដឹងតែល្អគឺដឹងតែបាត់អីជួយផ្ដល់សម្រស់ដល់ស្បែកមុខជួយពង្រឹងរន្ធរោមជាពិសេសហ៎ផលិតមកពីប្រទេសជប៉ុន100%ហ៎ វ៉ាវលយម្លេះអញ្ចឹងបានមុខឯងបាត់មុនអស់ហ្នឹងណា អឺយើងប្រើដល់ថ្ងៃហ្នឹង អឺចាំមើលយើងប្រើដែរអី ណែហើយប្រុសប្រើបានអត់ ប្រើបានតើណែបើចង់ស្អាតណាគឺនាំគ្នាទិញប្រើទៅ ហើយតោះទៅធ្វើការទៅ តោះ ទៅឆាប់បំបែកគ្នាទៅធ្វើការទៅ អូយអើយសម្រាប់អេសានេះមកខ្ញុំចង់យកទៅប្រើ អឺយកទៅតោះ អ្នកណាហ្នឹងអូអូអូយអូយអាឡូអចាចាទំនេរ អឺឥឡូវនេះហ៎ ចាអូយអគេណាប់យើងបែបនេះឬមួយក៏គេចាប់អារម្មណ៍យើងដែរអូយ Hello សួស្តីចា សួស្តីអ្នកនាងមណ្ឌល ចាហើយលោកណាត់ខ្ញុំបញ្ញាប់បែបនេះលោកមានរឿងអីចង់និយាយជាមួយខ្ញុំមក មានគឺមានមនុស្សម្នាក់ចង់ជួបអ្នកនាងមណ្ឌល ចង់ជួបខ្ញុំមកហើយគេជាអ្នកណាទៅ គឺលោកប្រធានរបស់ខ្ញុំសួស្តីអ្នកនាងមណ្ឌល ភ្ញាក់បានណាហើយដែលបានជួបមកខ្ញុំ អត់ទេលោកជាអ្នកណាហេតុអីក៏សង្ហាម្លេះ ខ្ញុំឈូចាន់អ្នកដែលអ្នកនាងត្រូវតែមើលខ្លួននៅថ្ងៃមុននោះអី អូយស្លាប់ហើយនេះកំរាប់ណាស់ថាគេដឹងការពិតអូយនេះលោកច្រឡំហើយណាខ្ញុំមិនដែលមើលខ្លួនមើលអីទេលោកច្រឡំហើយណាខ្ញុំទៅសិនហើយ ខ្ញុំសិនអ្នកនាងកំពុងតែលេងស្អីវាសប្បាយណាស់ទៅបើអ្នកនាងមិនពេញចិត្តមកមើលខ្លួនជាមួយខ្ញុំអ្នកនាងប្រាប់ខ្ញុំត្រង់មកមិនចាំបាច់ឲ្យអ្នកផ្សេងមកជំនួសទេ អាយ៉ាបើខ្ញុំដឹងថាលោកសង្ហាបែបនេះខ្ញុំក៏មិនប្រកែកដែរណា អ្នកនាងចង់ដោះស្រាយជាមួយខ្ញុំយ៉ាងម៉េចហើយចង់អ្នកមកមើលខ្លួនជាមួយខ្ញុំនោះគេជាអ្នកណា គឺខ្ញុំមិនដឹងអីទេខ្ញុំមិនដឹងទេ មិនដឹងម៉េចយ៉ាងម៉េចបើមិនដឹងមែនហេតុអីក៏គេទៅជំនួសអ្នកនាង អើយហេតុអីក៏កាច់បែបនេះអ្នកនាងរំដួលនិយាយជាមួយខ្ញុំឲ្យស្រួលបួនណាមុនពេលខ្ញុំយករឿងនេះទៅនិយាយជាមួយប៉ាអ្នកនាង អើយកុំណាកុំយករឿងនេះទៅនិយាយជាមួយលោកប៉ាខ្ញុំណាខ្ញុំសុំប អញ្ចឹងអ្នកនាងនិយាយប្រាប់ខ្ញុំមកអ្នកដែលទៅជាមួយលោកធានខ្ញុំនោះជាអ្នកណា អើយគឺគេឈ្មោះសេដាជាមិត្តរបស់ខ្ញុំគេធ្វើការអីគឺគ្រូបង្រៀនប៉ុន្តែគេមិនដឹងអីទេណាបើចង់រករឿងខ្ញុំទៅខ្ញុំជាអ្នកឲ្យគេធ្វើ អ្នកនាងដឹងទេថាខ្ញុំសក់អីជាគេគឺសក់មនុស្សកុហក គឺខ្ញុំមិនចង់កុហកលោកទេតែខ្ញុំមិនចង់ធ្វើតាមលោកប៉ារបស់ខ្ញុំគឺខ្ញុំវាមិនចូលចិត្តគេចាប់គូចាប់អីឲ្យនោះណាគឺវាហួសសម័យហើយស្អែកនេះខ្ញុំទៅការជួបគេសង្ឃឹមថាអ្នកនាងនឹងជួយខ្ញុំណា ឈប់សិននេះលោកគ្មានស្អីនិយាយជាមួយខ្ញុំទេខ្ញុំមិនបានតាំងចិត្តកុហកប្រធានលោកទេតែខ្ញុំវាចាំបាច់ មិនថាអ្នកនាងកុហកដោយហេតុផលអីទេការកុហកមិនល្អទេណាអ្នកនាងរំដួលហើយពួកយើងក៏គ្មានរឿងអីត្រូវនិយាយជាមួយគ្នាទេដែរអូមែនហើយចំណែកឯថ្លៃកាហ្វេវិញនោះចាប់ខ្ញុំឲ្យគេយកមកឲ្យ អើយឆ្កួតហើយនេះជាលេខាស្មោះស្ម័គ្រជាមួយលោកប្រធានដល់ថ្នាក់ហ្នឹងហ៎អើយនាងរំដួលនាងឯងសយហើយណាអើយអុយ អើកូនចាំ ខ្ញុំសូមទៅសម្រាប់នេះម៉ែ អូជប់ណែលោកប្រធានឯងមិនសប្បាយចិត្តរឿងអីហ៎ គឺមានរឿងតិចតួចណាលោកស្រីមានរឿងអីឯងមិនដឹងទេគឺមានរឿងតិចតួចទេលោកម្ចាស់ខ្ញុំសូមទៅសម្រាប់សិនហើយ អេហើយកូនយើងខូចអារម្មណ៍រឿងអីប៉ាវា ខូចអារម្មណ៍ដោយសារស្រីក្រឹងម៉ាក់វី ហើយស្រីណាមកធ្វើឲ្យកូនយើងខូចអារម្មណ៍ហ៎អូយប្រហែលជាស្រីនោះមិនធម្មតាហើយប៉ាវាយើងចិត្តបានកុំសាហើយ អើខ្ញុំនេះដូចជាចាប់តសៃដល់ហើយម៉ាក់វីតោះទៅធ្វើខ្សែខ្ញុំបន្តិច ហើយឆ្កួតមែនតើហើយ រំដួលអើយស្អីហើយនៅសល់តែប្រហែលម៉ោងទៀតវាដល់ពេលហើយយើងគិតធ្វើយ៉ាងម៉េចយើងភ័យហើយណា សម្លាញ់គ្នាសុំទោសផងណា ហើយឆ្កួតទេអីឯងសុំទោសយើងអីពេលនេះអញជួយគិតយើងមកថាយើងនេះគួរធ្វើយ៉ាងម៉េចគួរស្លៀកពាក់បែបម៉េចធ្វើខ្លួនបែបម៉េចទៅវាគេចាប់បានណា គឺ លោកប្រុសហៅទៅជួប លោកប៉ាមែនទេ បាន ប៉ាហៅយើងនេះហៅធ្វើអី មិនអីទេណាយើងទៅវិញសិនក៏បានដែរ ប៉ាមានស្អីចង់និយាយជាមួយខ្ញុំអី នាងមានអីចង់សារភាពឬអត់ សារភាពអីទៅប៉ា ឯងគិតថាប៉ាល្ងងឬយ៉ាងម៉េចបើជិះមកខោប៉ាបែបនេះ ខ្ញុំទៅកុហកស្អីលោកប៉ា ប៉ាដឹងរឿងអស់ហើយឯងមិនបានទៅមើលខ្លួនជាមួយនឹងក្មួយចាំទេឯងធ្វើឲ្យនឹងធ្វើអី នេះប៉ាដឹងហើយហី មែនហើយមិនឯងរឿងជជែកបែបនេះ ប៉ាថៃឯងមិនដែលស្ដាប់ ខ្ញុំបានប្រាប់ប៉ាតាំងពីដំបូងហើយតែប៉ានៅតែបង្ខំខ្ញុំ តែដែលប៉ាធ្វើទៅនេះគឺចង់ឲ្យឯងល្អ ចង់ឲ្យខ្ញុំល្អអីចង់ឲ្យខ្ញុំល្អដែលការរកប្តីឲ្យខ្ញុំអញ្ចឹងអីប៉ានេះខ្ញុំធំហើយណាខ្ញុំចង់សម្រេចចិត្តដល់ខ្លួនឯងជាពិសេសគឺគូសកលប៉ាឈប់បង្ខំខ្ញុំទៀតទៅយ៉ាងណាក៏ខ្ញុំមិនធ្វើតាមប៉ាដែរ ទោះបីជាឯងមិនពេញចិត្តធ្វើច័ន្ទតែប៉ានឹងរកប្រុសផ្សេងឲ្យឯងមើលដដែលហ្នឹង ប៉ានេះប៉ាទុកខ្ញុំជាស្អី ព្រោះតែឯងជាកូនយើងនឹងហើយទើបយើងចង់ឃើញឯងល្អ បើចង់ឲ្យខ្ញុំល្អដោយការបង្ខំខ្ញុំបែបនេះគឺខ្ញុំមិនត្រូវការទេ ហេតុអីគ្រាន់តែធ្វើតាមយើងនេះវាមិនល្អត្រង់ណាទៅឯងគ្រាន់តែទៀមខ្លួនធ្វើជាប្រពន្ធគេហើយគេចិញ្ចឹមដេកស៊ីស្រួលអស់មួយជីវិតឯងមិនចង់បានទេអី ខ្ញុំមិនចង់បានទេ ល្អមិនចេះធ្វើការងារអីដូចជាឯងនេះប៉ាគង់តែចាំមើលទេថាថ្ងៃមុខនឹងទៅជាយ៉ាងណានេះឯងគិតថាប៉ានឹងមើលថែឯងបានប្រហែលឆ្នាំទៀត ខ្ញុំនឹងធ្វើឲ្យប៉ាមើលថាគ្មានមនុស្សប្រុសមកចិញ្ចឹមខ្ញុំក៏ខ្ញុំអាចរស់បានដែរចាប់ពីថ្ងៃនេះតទៅលុយឡានរបស់លោកប៉ាខ្ញុំលែងប្រើទៀតហើយខ្ញុំចេញទៅនៅខាងក្រៅរកការងារធ្វើរកលុយចាយខ្លួនឯងចាំមើលទៅថាប៉ារស់នៅម្នាក់ឯងវាយ៉ាងម៉េចហើយកុំមកបង្វក់ខ្ញុំណាខ្ញុំមិនមកវិញទេ ច្បាស់គិតឲ្យអ្នកនាងទៅមែនទេ បើដល់វាមកខ្យល់សិនទៅហើយពិតជាធ្វើឲ្យយើងឈឺក្បាលពិតមែន។